ទេថារំអាយកាគឺវាកាត់ឡើងនៅពេលដែលគ្មាននរណាម្នាក់យល់ចិត្តរបស់យើងហើយខ្ញុំសង្ឃឹមថាបទចម្រៀងមួយបទនេះនឹងធ្វើឲ្យមនុស្សដែលខ្ញុំស្រឡាញ់យល់ពីអារម្មណ៍របស់ខ្ញុំនៅពេលនេះBye.
เกินหู